តម្លៃប្រេងម៉ាស៊ូតនៅកម្ពុជាឡើង 5,200 រៀលក្នុង1លីត្រខណៈប្រេងសាំងនៅបន្តលំនឹងតម្លៃប្រេងសាំងនៅកម្ពុជាក្នុងសប្តាហ៍នេះក្រសួងពាណិជ្ជកម្មប្រកាសថាតម្លៃប្រេងសាំងធម្មតាលក់ក្នុង1លីត្រ 4,250 រៀលដដែលចំណែកប្រេងម៉ាស៊ូតឡើងថ្លៃ50រៀលពោលគឺមានតម្លៃ 5,200 រៀលក្នុង1លីត្របើធៀបទៅនឹងតម្លៃកាលពីសប្តាហ៍មុននេះបើតាមសេចក្តីប្រកាសរបស់ក្រសួងពាណិជ្ជកម្មនៅថ្ងៃទី21ខែតុលាឆ្នាំ2022ដោយក្នុងសេចក្តីជូនដំណឹងរបស់ក្រសួងពាណិជ្ជកម្មបានបញ្ជាក់ថាតម្លៃប្រេងឥន្ធនៈនេះស្ថិតនៅថេររហូតដល់ថ្ងៃទី31ខែតុលាឆ្នាំ2022ក្រសួងបន្តថាការកំណត់តម្លៃប្រេងសាំងនេះគឺផ្អែកលើទីផ្សារអន្តរជាតិប៉ុន្តែដើម្បីជួយសម្រួលដល់ជីវភាពរស់នៅរបស់ប្រជាពលរដ្ឋសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានសម្រេចបញ្ចុះតម្លៃលក់រាយប្រេងឥន្ធនៈចំនួន 6.5 សេនដុល្លារក្នុង1លីត្ររួចទៅហើយគូបញ្ជាក់ថាបើតាមអ្នកនាំពាក្យក្រសួងពាណិជ្ជកម្មកម្ពុជាឯកឧត្តមប៉ែនសុវិជាធ្លាប់បានលើកឡើងកាលពីពេលថ្មីៗនេះថាបច្ចុប្បន្នកម្ពុជាមានក្រុមហ៊ុននាំចូលប្រេងសាំងរួមមានក្រុមហ៊ុនតេឡាសូគីមិចប៉ាប៉ាសាវិមិចលឹមឡុងនិងក្រុមហ៊ុនមួយចំនួនទៀតដែលក្រុមហ៊ុនបរទេសដែលនាំចូលប្រេងឥន្ធនៈមកស្រុកខ្មែរវិញរួមមានក្រុមហ៊ុន Total Caltech និងក្រុមហ៊ុន PTT ជាដើមប្រទេសសិង្ហបុរីថៃនិងវៀតណាមយ៉ាងណាឯកឧត្តមបានលើកឡើងបន្ថែមថារៀងរាល់10ថ្ងៃម្ដងក្រសួងពាណិជ្ជកម្មចេញតម្លៃលក់រាយដើម្បីឆ្លើយតបឲ្យទាន់និន្នាការនៃការប្រែប្រួលថ្លៃប្រេងឥន្ធនៈនៅលើសកលលោក